แล้วส้มถ้าส้มโลกดำใบโบเชียโกนบออมใส่น้ำปลาหน่อยbà bà chạm cung con ôi là giúp con ăn đấy ông bà nó chơi chia mặt đai và bên mặt ta dục sai chiêng con sai chiêng sai mùi sai pi ô dục sai chiêng thay chiêng mặt đai bà quát bà bên mặt ta bà xôm ở group năng ở trong điệp xu bên mặt trường bà hạ thiên bi lời miền cà bà môi bà nơi trăng ở trong nó một xà lạp bon bên tia bà bên mặt trường cứ bà tẹt khơi bà dạ sọp rồi mà nè bà đòi mùa hè từ quạt trên nè bà trả rồi nó bà phải vậy bà quát bà hai chưa sai sập năm chương bà slap bắt bòn chỉ vật bà tham á chưa sao có bà bên mặt trường đã xa giúp bà nước kinh miên cam một thi ca mùi thời gian đôi quạt màu rơi bà gặp bông rơi bọ đông ngày trắng á bà hãy có màu nặng nơi hàng mục bà slap bon bà slap bon là phải tươnในใจnó mà tới phía nó bà hãy có slap phật lá cho con đang làm miền ca slap nóคือมองประมาณtới bàเป็นmặt dương bà hãy miền tràn bài bài rồi lấy rồi khơi haiคือbằng con miền ca nhập khăn langมันเต้นในตรองจมnó phun tới tưới không phải cắt chăm chào chụp bay bà khăn cho khăn phô san chơi ở trên này ở Phnom Penh bà hãy trong này ai bảo lúc này miền vây xa sắp năm chương bàเป็นmặt dương bà slap bắt bò chỉ biết thầy dương ở toàn đang làm miền sạch nhiệt nơi chất quạt rồi rằng nào tới bà toàn đang là hay về mà nó đá cái màu làm pal nâng xa sắp làm bay một tí trắc bà trăng là ngay từ đọc làm bốn khai miền ná cho nam từ con mà phải pram bàเป็นmặt dươngแล้วจะขึ้นทางบองโอมเชียบรอดโดยเมียนกาอนัตโซตัวดอลบองปลอกบ่าให้กอบานเรืออเกียนึงโชกบอลดำไปรวมเชียประชัยนึงยอสะซาบแบบเป็นแบบนี้ยอตัวช่วยบอลหรือโบเชียในทางวอดบ่าจะปูวอนของได้แบบเป็นแบบบ่าไม่เชียร์แต่บ่าบอกกอดได้เรือจ้าเลยนะให้เป็นมนต์หนึ่งกอดสลับคือสลับนั่นเลยบองในคลองได้แบบเป็นแบบนี้บ่านั่นเลยบองในใครในแต่บอกกอดแบบเป็นแบบนี้ใครมันตั้งมากอดเมียนจุงเงยประชามกายถึงอย่างนั้นยังก็อัดตอนตั้งได้แบบเป็นแบบบ่าให้จำนายอมใส่อมปลอในกำปงแต่รอบปัจจัยบ่าได้บองโอนเชียบรอดปานโชว์รวมบ่าโชว์บอลตัวดอลบองเปล่าบ่าจึงอัดตอนตั้งงานชั่วโมงครับชั่วโมงหาไว้ในลายเต๋อบ่าปันตายอายุบอกวัดผ่าพายเชียสายสับน้ำเชื่องมาเป็นมาเชื่องชั่วโมงครับชั่วโมงไอ้ได้อมใส่บ่าไว้บอกวัดพายจะไว้ประมาณสนามบ่สามเชื่องไปซ้ายเนาะบ่าก็เมื่อแบบปนโกนจังบ่าโอ้ก็สว่างเตือนบ่าจังโอ้มันเมื่อมาได้ทำไมก็มาได้โอ้มาได้ปากกาเต้สมวัดนาเป็นบ่บ่าโอ้ลานลายบ่าดักสอบช่วยสำรวจบ่าจะเหตุการณ์นี้บ่าปัญหาเหตุการณ์นี้การเสียบเอาแล้วตามไปมาของมันน่ะมึงมาบุญเตือนพลือบ่าvà có chặt nó mới ai lại slap nên thôi bà
អូកូន3ប្រុសម៉ានស្រីម៉ានមើលទៅនេះមិញអូស្រី2ប្រុស1បាទម៉ោង4បាទហ្នឹងអរគុណច្រើនអ្នកមិញបាទឥឡូវយើងឃើញថាបង្កមានការភ្ញាក់ផ្អើលខ្លាំងមែនតើតែម្ដងបាទទៅមកយើងបាទហើយចំណែកករណីនេះផងដែរគឺគាត់តែងតែបាទដើររើសនឹងទិញបាទអេបចាយនៅតាមតំបន់ក្នុងភូមិបាទប្រទាក្នុងសង្កាត់ចំចៅទី3នេះជារៀងរាល់ថ្ងៃបាទហើយណាមួយគឺគាត់មានការហូបបាទចុកដូចជាគ្រឿងសង្វឹងផងដែរបាទប្រិមត្តបាទឥឡូវនេះគឺគាត់បានស្លាប់បាត់បង់ជីវិតបឋមអាចនឹងជាខ្យល់កោបាទឬទាំងបេះដូងយ៉ាងណាមិញយើងក៏មិនទាន់ដឹងដែរឥឡូវយើងឃើញថាមានវត្តមានបាទកម្លាំងសមត្ថកិច្ចរបស់យើងក៏មានវត្តមានមកដល់ទីតាំងនេះផងដែរបាទប្រិមត្តយើងឥឡូវសុំលោកដើម្បីបូជាកូនរបស់អ៊ំស្រីនោះបានហើយអ៊ំមកពីដកបូជាមកពីដកឥឡូវគេលោកឲ្យលោកកូនខ្ញុំបាទអូយបាទចាំកងកងអូយអាយុប្រហែលដែរអ៊ំបាទនេះត្រូវជាម្ដាយបាទប្រិមត្តមានជំងឺប្រចាំកាយអត់អាយុខែជាងកូនខែជាងខែ1ខែ2អូអាយុខែជាងត្រូវជាម្ដាយរបស់គាត់បាទប្រិមត្តមានស្រុកកំណើតនៅខាងខេត្តណាដែរអ្នកមីងបាទចឹងឈ្មោះគាត់មានឈ្មោះកងអុយអូបាទឈ្មោះកងអុយបាទប្រិមត្តយើងហើយមុខរបររបស់គាត់ជាអ្នកដើររើសនឹងទិញអេចាយបាទឥឡូវគាត់បានស្លាប់ហើយចំណែកឯម្ដាយរបស់គាត់ក៏បានសុំលោកដើម្បីយកសពកូនយកទៅបូជាបាទប្រិមត្តយើងបាទនៅវត្តចំពោះវត្តបាទប្រិមត្តយើងហើយចំណែកឯនេះរទេះបាទដែលអ៊ំគុយដែលគាត់តែងតែអូសនឹងទិញនឹងរើសអេចាយណាបាទជារៀងរាល់ថ្ងៃឥឡូវនេះគឺគាត់បានស្លាប់បាត់បង់ជីវិតហើយនឹងជារទេះអេចាយដែលគាត់រុញបាទហើយចំណែកឯគាត់ក៏មានប្រពន្ធកូនផងដែរបាទចំនួន2ទៅ3នាក់នោះបាទប្រិមត្តយើងហើយយើងឃើញហើយនេះបងប្អូនជាប្រវត្តិបានចូលរួមបាទបច្ច័យបុណ្យនៅគ្រួសារសពបាទបោះអ៊ំស្រីដែរដែលត្រូវជាកូនបាទប្រិមត្តយើងបាទគួរឲ្យលោះអាឡោតមែនតើបាទប្រិមត្តបាទអញ្ចឹងស្រុកកំណើតខាងគាត់នៅខាងផៃទឿប៉ុន្តែស្រុកកំណើតអូនៅនឹងតែម្ដងអញ្ចឹងស្រុកកំណើតក៏នៅនឹងដែរអូបាទប្រិមត្តបាទនេះត្រូវជាប្អូនប្រុសបាទបង្កើតរបស់បងប្រុសដែលជាអ្នកស្លាប់បាទឥឡូវនេះគឺគាត់បានស្លាប់បាត់បង់ជីវិតអញ្ចឹងសាកសពសម្រាប់ថាយកទៅវត្តចំពោះវត្តអញ្ចឹងបងណាបាទអរគុណច្រើនបាទប្រិមត្តនេះជាអូនប្រុសបង្កើតបាទបងប្រុសមិនភ្លេចឈ្មោះគាត់ទៀតដែរបាទប្រិមត្តយើងបាទគាត់បានស្លាប់បាត់បង់ជីវិតបាទបឋមមូលហេតុគឺអាចនឹងទាំងបេះដូងដោយសារស្លាប់នៅលើបាទនៅលើកៅអីដែលគេអង្គុយនោះចិត្តនឹងបាទរទេះអូសអេចាយរបស់គាត់ណាបាទឥឡូវនេះគឺគាត់បានស្លាប់បាត់បង់ជីវិតហើយយើងឃើញថាកម្លាំងសមត្ថកិច្ចរបស់យើងក៏បានមកដល់ទីតាំងនេះផងដែរហើយចំណែកសាច់ញាតិក៏គាត់មិនមានការបាទប្តឹងផ្ដាល់ឬក៏ទៅដល់ខាងផ្នែកជំនាញកសោបចាយដែរបាទដោយសារគាត់ដឹងជំងឺពីហេតុការណ៍បាទរបស់កូនរបស់គាត់ថាគាត់តែងតែមានជំងឺកាំងបេះដូងអាសាយកទៅព្យាបាលដែរបាទប៉ុន្តែព្យាបាលអត់ជាបាទប្រិមត្តយើងហើយរហូតមកដល់ពេលនេះក៏មានការកាំងបេះដូងបាទមានការស្លាប់បាត់បង់អាយុជីវិតផងដែរគូណាធម៌មែនតើបាទប្រិមត្តហើយបាទ